បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទសុខហេងទិញដូឡានមកទឹកមកទឹកបាទចូលថ្មីបាទច្រើនគ្រឿងទៀតហើយបងប្អូនណាបាទចូលថ្មីជាច្រើនគ្រឿងមែនតើប្រភេទឡានមកទឹកមកទឹកឡានមានឯកសារគ្រប់មានពន្ធនាំចូលបាទជាមួយនឹងការបង់ពន្ធផ្លូវជាមួយនឹងឈៀកបាទឬក៏មញ៉ែតពន្ធនាំចូលនឹងមានគ្រប់កំភ្លេបងប្អូនណាបាទឥឡូវហ្នឹងទើបតែទិញចូលថ្មីបាទច្រើនគ្រឿងមែនតើបាទប្រភេទឡានមកទឹកមកទឹកតម្លៃធូរធូរតម្លៃក្រោមទីផ្សារបងប្អូនណាបាទសម្រាប់រដូវកាលបាទខែភ្លៀងខែក្តៅបងប្អូនណាបាទចាប់អារម្មណ៍ឲ្យអាចប្រមើលបានបាទហើយប្រភេទឡានដឹកទំនិញក៏មានដែរបងប្អូនណាបាទតម្លៃធូរធូរតម្លៃក្រោមទីផ្សារតែម្ដងហើយជាមួយនឹងការលក់បង់រំលោះបានទិញជាលុយសុទ្ធក៏បានវាយដូរឡើងសេរីក៏បានបងប្អូនណាបាទឥឡូវនឹងមាននៅក្នុងឃ្លាំងហើយបាទមាននៅក្នុងក្រាស់ហើយបងប្អូនណាបាទប្រភេទឡានមានច្រើនជម្រើសមែនតើបងប្អូនចង់បានប្រភេទឡានដឹកទំនិញបាទធុនតូចចង់បានប្រភេទឡានទេសចរលក្ខណៈគ្រួសារបាទមានគ្រប់ទាំងអស់បងប្អូនណាបាទបាទសម្រាប់តាកូម៉ាមួយគ្រឿងនេះបងប្អូនឆ្នាំ02បងប្អូនណាបាទឆ្នាំ02លក់តម្លៃធូរមែនតើបាទត្រឹមតែ 7,500 ទេបងប្អូនណាបាទប្រភេទឡានពណ៌ទឹកមាសបងប្អូនតម្លៃធូរធូរមែនតើបងប្អូនបាទហើយខាងក្រោយនេះទៀតជាមួយនឹង Honda CRV បាទមានច្រើនគ្រឿងមែនតើណាបាទ CRV នឹងក៏មានច្រើនគ្រឿងដែរបងប្អូនណាបាទយរុំពុកម៉ែបងប្អូនដែលស្រឡាញ់ឡានបាទចង់បានឡានយកទៅប្រើប្រាស់សម្រាប់លក្ខណៈគ្រួសារបាទឥឡូវរដូវកាលនេះមេឃភ្លៀងផងមេឃក្តៅផងបាទជួនកាលបងប្រុសបងស្រីគាត់អញ្ជើញបាទរៀបចំខ្លួនទៅការគេចៃដន្យមេឃភ្លៀងពុកម៉ែបងប្អូនហើយបាទខូចបរិយាកាសអស់លីងតែបើសិនជាពុកម៉ែបងប្អូនបាទមានឡានមួយគ្រឿងបាទតម្លៃធូរធូរនេះពុកម៉ែបងប្អូនធានាថាពុកម៉ែបងប្អូនទៅការគេឬក៏ទៅបុណ្យទៅកម្មវិធីនឹងសប្បាយចិត្តតែម្ដងបាទដោយសារជាមួយនឹងឡានគឺតម្លៃធូរមែនតែនអំពូមីងណាបាទHonda CRV នេះពុកម៉ែបងប្អូនជាមួយនឹងឃ្លាំងបានលក់តម្លៃត្រឹមតែ3900ដុល្លារទេពុកម៉ែបងប្អូនណាបាទមើលឡានមួយគ្រឿងនេះមើលបាទ3900ដុល្លារប្រភេទឡានមានឯកសារគ្រប់បង់ពន្ធនាំចូលជាមួយនឹងពន្ធផ្លូវឈៀកមញ្ញែតពន្ធនាំចូលនឹងមានគ្រប់មួយកម្លេះបាទហើយសម្រាប់ឡាននេះយើងអាចជិះបាទយើងធ្វើដំណើរបានគ្នា5ទៅ6នាក់ពុកម៉ែបងប្អូនណាបាទយើងអាចធ្វើដំណើរបានហើយតម្លៃតែ3900ដុល្លារទេបងប្អូនណាបាទហើយបន្តមកទៀតនេះជាមួយនឹង Toyota Reform បងប្អូនបាទឡានស្អាតមែនទែនអំពុមីងហើយបាទទឹកថ្នាំអែមបាទម៉ាស៊ីនស្ងាត់ជន់ស្ទុះម៉ាស៊ីនតិចបាទពន្ធនាំចូលមានគ្រប់មកកាប់លេដូចគ្នាបងប្អូនណាបាទពន្ធនាំចូលមានគ្រប់បាទលក់តែ4900ទេបងប្អូនណាបាទតម្លៃ4900ដុល្លារបាទគឺតម្លៃពិតតម្លៃចរចាបានបងប្អូនណាបាទហើយបន្តមកទៀតនេះជាមួយនឹង Honda CRV បងប្អូនណាបាទ CRV បាទពណ៌ទឹកប្រាក់បងប្អូនណាបាទថ្ងៃនេះលក់តែ4500ទេបងប្អូនបាទ CRV ពណ៌ទឹកប្រាក់មួយគ្រឿងនេះបងប្អូនបាទស្អាតណាស់បងប្អូនបាទទឹកថ្នាំស្អាតសាច់ដៃស្អាតកាមេរ៉ាមុខក្រោយលេងហើយបាទប្រភេទចង្កៀងគុជបាទការបំភ្លឺពេលយប់ហ្នឹងគឺច្បាស់ល្អមែនតើបាទជាមួយនឹងអំពូលចង្កៀងគុជណាបាទហើយមកខាងនេះជាមួយនឹងបាទ Honda CRV ឆ្នាំ01បងប្អូនបាទថ្ងៃនេះបញ្ចុះតម្លៃហើយបាទថ្ងៃនេះបញ្ចុះតម្លៃហើយលក់តែ5900ដុល្លារទេបាទបើចោះតម្លៃឲ្យអស់តែម្ដងបងប្អូនណាបាទលក់ឲ្យអស់ពីឃ្លាំងលក់ឲ្យអស់ពីស្ត็อปតែម្ដងណាអត់ទុកទេបងប្អូនបាទលក់ឲ្យអស់ពីឃ្លាំងលក់ឲ្យអស់ពីស្ត็อปបាទមួយគ្រឿងនេះគឺឆ្នាំ01បាទឆ្នាំ01ឆ្នាំខ្ពស់ជាងគេបាទឡានថ្មីបងប្អូនអើយបាទឡានថ្មីមែនតើណាបងប្អូនបាទហើយមកជាមួយនឹង CRV នេះមួយទៀតបងប្អូនណាឆ្នាំបាទ2000ពណ៌ទឹកមាសពុកម៉ែបងប្អូនណាបាទឆ្នាំ2000ពណ៌ទឹកមាសបាទថ្ងៃនេះក៏បញ្ចុះតម្លៃដែរបាទជាមួយនឹង CRV នេះពីមុនខ្ញុំលក់5900ឥឡូវបញ្ចុះនៅសល់តែ
5500ទេបងប្អូនណាបាទបើចុះទៀតហើយបាទបើចុះឲ្យអស់តែម្ដងណាបាទហើយកាមេរ៉ាបន្លែនេះបងប្អូនណាពីមុនលក់15000បងប្អូនណាបាទកាមេរ៉ាបន្លែនេះឥឡូវនេះគឺបើចុះទៀតហើយលក់តែ8900ដុល្លារបងប្អូនណាបាទឡានថ្មីបងប្អូនបាទឡានថ្មីតែម្ដងបងប្អូនណាបាទឡាននេះឡានថ្មីតែម្ដងបាទម៉ាស៊ីនអែមបាទចង្កៀងគូចលេងឲ្យមកស្អាតផ្លាក់លេខ2អសដប់លក់តែ8900បងប្អូនឡានថ្មីមកអីមកនេះបងប្អូនជាមួយនឹង Toyota Corolla ឆ្នាំ96បងប្អូនបាទក៏លក់ធូរដែរបាទពីមុនខ្ញុំលក់3900ឥឡូវលក់តែ3500ដុល្លារទេបងប្អូនណាបាទបើចុះឲ្យអស់តែម្ដងណាបាទលក់តែ3500ដុល្លារទេបាទបើចុះឲ្យអស់តម្លៃតែម្ដងបាទហើយបងប្អូនបងនេះបើចង់បានជាមួយនឹងមកគ្រឿងទៀតបាទ Corolla ឆ្នាំ96បាទនេះកាន់តែចុះទៀតហើយបាទលក់តែ2950ទេបងប្អូនណាបាទខ្ញុំ2950បាទតម្លៃពិតតម្លៃសិនបងប្អូនណាបាទតម្លៃពិតតម្លៃសិនតែម្ដងបាទបាទហើយពុកម៉ែបងប្អូនមកមើលឡាននៅក្នុងឃ្លាំងឡានមាននៅក្នុងការ៉ាសស្រាប់បងប្អូនណាបាទប្រភេទឡានល្អល្អតម្លៃធូរសិតតែឡានដែលមានពន្ធបាទមានការបង់ពន្ធនាំចូលគ្រប់ឡានគ្រប់សេរីទាំងអស់បាទឡានទាំងអស់សិតតែឡានមានពន្ធណាបងប្អូនបាទហើយនៅមានច្រើនណាស់បាទបាទស្ទប់មកវគ្គមុនខ្ញុំលក់ទៅអស់មួយសាយឥឡូវទើបតែចូលថ្មីមកទៀតបងប្អូនណាបាទទើបតែចូលថ្មីអញ្ចឹងអំពុំមេញណាដែលមានតម្រូវការក្នុងការប្រើប្រាស់ឡានចង់បានឡានយកទៅប្រើប្រាស់លក្ខណៈគ្រួសារចង់បានឡានតម្លៃធូរចង់បានឡានជាមួយនឹងការលក់មានការធានាពីឃ្លាំងណាបាទឃ្លាំងធានាឡានអត់កាត់តធានាឯកសារគ្រប់បាទធានាម៉ាស៊ីនប្រអប់លេខជូនអំពុំមេញទៀតបាទទៅរកឯណាបានទិញឡានក្នុងតម្លៃធូរហើយឃ្លាំងធានាឲ្យទៀតបាទសំខាន់គឺធានាតែម្ដងណាបាទជៀសវាងក្នុងការទិញឡានតម្លៃធូរអត់ចេះមើលឡានអត់ចេះទិញឡានបាទទិញឡានខុសគឺបាត់បង់លុយចោលតែម្ដងតែបើបងប្អូនទិញឡានត្រូវមានការធានាពុកម៉ែបងប្អូនបានឡានល្អយកទៅប្រើតែម្ដងណាបងប្អូនបាទបានអញ្ចឹងពុកម៉ែបងប្អូនណាដែលឃើញតាមរយៈការ live ឬក៏បង្ហាញនេះពុកម៉ែបងប្អូនបានកុំភ្លេច share មួយបាទដើម្បីចែករំលែកទាំងអស់គ្នាទៅបងប្អូនយើងមិត្តភ័ក្តិយើងទាំងអស់គ្នាឲ្យគាត់ទទួលបានជាមួយនឹងពណ៌មានឡានល្អល្អតម្លៃធូរតម្លៃក្រោមទីផ្សារតែម្ដងបាទហើយភិនភាកឡានដោយអំពុមីងបានឃើញអញ្ចឹងហើយបើសិនជាពុកម៉ែបងប្អូនឆ្ងល់ហើយអាចទេសួរបានណាបាទឆ្ងល់ហើយអាចទេសួរបានបើតាមរយៈលេខទូរស័ព្ទខ្ញុំបាទផ្ទាល់នៅខាងក្រោមនៃចំណងជើងទាំង3ប្រព័ន្ធនឹងតែម្ដងបាទសូមអរគុណបាទ